chẳng bởi phiếp chỉ nè đặc nón cứ phiếp chỉ nè đặc nón mà nông dương miên chả rắc lẹ cả nạ rớt có sập phiếp vẹo bảo dương xong chỉ nè đặc nón mà nông nế cứ chỉ phiếp chỉ nè đặc nón Rotha leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំសំខាន់ណាស់ពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំនេះឥឡូវយើងមើលបន្តិចទាំងអស់គ្នាពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំគឺអ្នកណាអ្នកដឹកនាំហ្នឹងយើងមើលអក្សរខ្មែរយើងនិយាយច្បាស់ណាស់អ្នកបូកនឹងដឹកនាំអ្នកគឺអីគឺស្មើនឹងមនុស្សមិនយ៉ាងហ៎អញ្ចឹងអ្នកដឹកនាំមានន័យថាម៉េចគឺស្មើនឹងអ្នកដឹកនាំមនុស្សអញ្ចឹងបើភាពជាអ្នកដឹកនាំគឺភាពជាអ្នកដឹកនាំមនុស្សយើងមានចរិតលក្ខណៈឬក៏សភាវៈរបស់យើងសមជាអ្នកដឹកនាំមនុស្សនេះគឺជាភាពជាអ្នកដឹកនាំហើយយើងដឹងទេថាអ្នកណាដឹកនាំដំបូងគេបង្អស់របស់មនុស្សជាតិហ្នឹងអ្នកណាជាអ្នកដឹកនាំដំបូងគេបង្អស់គឺឪពុកម្ដាយអញ្ចឹងភាពជាអ្នកដឹកនាំគឺមានន័យថាភាពជាឪពុកម្ដាយនៃមនុស្សជាតិអញ្ចឹងលោកគ្រូអ្នកគ្រូសប្ដាហ៍ថ្ងៃអ្នកសាព្រោះបើលោកគ្រូអ្នកគ្រូចាត់ទុកបុគ្គលិករបស់ខ្លួនជាអ្នកដតីគេនឹងចាត់ទុកលោកគ្រូអ្នកគ្រូជាអ្នកដតីដែរបើយើងចាត់ទុកពួកគាត់ជាកូនចៅរបស់យើងគឺមហាឆ្លាតពីព្រោះកូនយើងលោកគ្រូសាឡបងចាំ8 10ឆ្នាំជួនកាលមកឲ្យធ្វើគ្រូវាមិនទាំងធ្វើទៀតផងប៉ុន្តែពេលដែលយើងចង់ជិះរើសកូនលោកគ្រូអ្នកគ្រូអ្នកក្រៅយើងអាចជិះរើសបានមានន័យថាយកមកធំមកបាញ់ចាំឯងហើយធ្វើការបានមួយខែហើយចាំឲ្យប្រាក់ខែក្រោយទៀតណាចុះគឺជារឿងមួយដែលតើយើងជ្រើសយ៉ាងម៉េចភាពជាអ្នកដឹកនាំពិតគឺអ្នកដែលដឹកនាំដំបូងគេបង្អស់ដែលមនុស្សតាមដោយគ្មានលក្ខខណ្ឌតតទៅសោះហើយពេលដែលមានឱកាសបានតាមបានទៅជាមួយគឺជាពេលដែលមានសក្តីសពបំផុតគឺអ្នកណាគឺឪពុកម្ដាយគឺឪពុកម្ដាយអញ្ចឹងស្ទប់នឹងកំណត់ហ្នឹងមានន័យថាអ្នកដឹកនាំគឺស្មើនឹងឪពុកម្ដាយហើយមនុស្សជាតិគឺស្មើនឹងកូនចៅពាក្យខ្មែរយើងបាននិយាយច្បាស់ណាស់យើងនិយាយពាក្យកូនចៅប៉ុនយើងច្រើនច្រឡំថាយើងប្រមាថមើលងាយបុគ្គលិកប៉ុន្តែពិតគេឲ្យយើងស្រឡាញ់បុគ្គលិករបស់យើងដូចកូនដូចចៅកូនមួយតៅចៅមួយថាំងនេះក៏ល្អណាស់ហើយអ្វីដែលជាការពិតគឺអ្នកដែលកសាងអាណាចក្រអង្គរដ៏អស្ចារ្យរបស់យើងនោះគឺព្រះបាទជ័យវរ្ម័នទី7នោះលោកបានប្រើឃ្លាមួយថាទុក្ខវេទនារបស់រាជគឺជាទុក្ខវេទនារបស់ព្រះអង្គនេះគឺបង្ហាញប្រាប់ថាគឺភាពជាអ្នកដឹកនាំគឺស្មើនឹងឪពុកម្ដាយនៃមនុស្សជាតិនេះគឺជានីតូទូទៅហើយយើងពិតជាត្រូវការអ្នកដឹកនាំដើម្បីមកដឹកនាំមនុស្សណាស់បើអត់មានធ្វើការដឹកនាំទេមនុស្សនឹងគឺជារបោកច្បល់អត់ចាប់ចូលគ្នាបានទេគឺប្រកាសជាមានភាពគ្រោះថ្នាក់នឹងកើតឡើងតែម្ដងឥឡូវយើងមើលកោវត្តរបស់យើងយើងមើលកន្លែងគេហៅ Disneyland ភាពជាអ្នកដឹកនាំអាចនិយាយបានថានៅលើលោកជានេះក្រៅពីធម្មជាតិគឺសិតតែបង្កើតឡើងដោយមនុស្សហើយចុះអ្នកដឹកនាំយើងនិយាយមិញគឺអ្នកដឹកនាំមនុស្សមានន័យថាជាអ្នកដឹកនាំនៃការបង្កើតអ្វីទាំងឡាយដែលមាននៅលើលោកជានេះចឹងតួនាទីលោកគ្រូអ្នកគ្រូមហិមាធំធេងណាស់លោកគ្រូអ្នកគ្រូកូនចៅរបស់ខ្មែរយើងថ្ងៃក្រោយអាចធ្វើអ្វីខ្លះគឺវាអាស្រ័យលើការដឹកនាំរបស់លោកគ្រូអ្នកគ្រូនឹងហើយពីព្រោះលោកគ្រូអ្នកគ្រូនឹងហើយដែលមានតួនាទីស្របច្បាប់ដែលមានដាបៃដាទាំងឡាយបានបញ្ជូនកូនរបស់ខ្លួនដាក់ចូលទៅក្នុងថ្នាក់មួយដើម្បីឲ្យយើងធ្វើការអប់រំធ្វើការដឹកនាំធ្វើការណែនាំយើងនឹងមើលឃើញថាតួនាទីដ៏ពិសិដ្ឋមួយនេះតើលើលោកនេះមានតួនាទីណាដែលថ្លៃជាងនឹងទេដែលឪពុកម្ដាយគេបានប្រគល់កូនរបស់គេមកឲ្យក្នុងសាលាមួយដាក់នៅក្នុងសាលាមួយក្នុងកន្លែងមួយហើយរដ្ឋាភិបាលឬក៏កន្លែងផ្សេងៗផ្ដល់ប្រាក់ខែដើម្បីចិញ្ចឹមយើងឲ្យយើងធ្វើអីគឺតួនាទីសំខាន់គឺអប់រំមនុស្សឲ្យមានសីលធម៌អប់រំមនុស្សឲ្យមានចំណេះដឹងខ្ពង់ខ្ពស់បើសិនជាមនុស្សជាតិនេះមានចំណេះដឹងមានសីលធម៌ខ្ពង់ខ្ពស់តើតួនាទីយើងអស្ចារ្យប៉ុណ្ណាហើយបើសិនជាយើងធ្វើបានតើមានគ្រោះថ្នាក់អីខ្លះដែលកើតឡើងសម្រាប់សង្គមវិញបើសិនជាយើងធ្វើការអភិវឌ្ឍកូនក្មេងដែលកូនរបស់យើងដែលកើតមកនោះអត់ឲ្យគាត់មានសមត្ថភាពគង់ពោះទេកុំនិយាយពីការប្រកួតប្រជែងជាមួយនឹងពិភពលោកហើយបើសិនជាអត់ឲ្យមានសិលធម៌និងគុណធម៌វិញកុំនិយាយពីរឿងប្រកួតប្រជែងពិភពលោកសំបីតែនៅក្នុងគ្រួសាររបស់នីមួយៗក៏នឹងរឿងអីខ្លះនឹងកើតឡើងដែរអញ្ចឹងបានតួនាទីសំខាន់ខ្លាំងមែនទែន
ដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ